Nhiệt gầy trong cũng phải chén cho nhiệt. Sao chờ thịt kén. ស្កែនោះពួមយកកូននោះតែមីហ្នឹងគាត់ទៅគាត់ទៅគឺឃើញយើងមកកន្លែងវាវិញមិនយើងពួមទៅហើយទៅមិនថាថានោះពួមទៅក៏តែយឡូនយកទៅទៅនោះពីយកទៅអីហ្នឹងយកមកពួមមកមួយក្នុងនិតអីដែរឃើញនៅពួមទៅបាត់មកសពតិចមកពួមមួយវាយើងអត់នៅហ្នឹងវិញយើងនៅហ្នឹងច្រើនខ្លាច់យកកូននេះឃើញយើងនៅហ្នឹង Mãi liêm vô đây. Ừ. Biết mình lên xa này không?